បាទតម្លៃពាក់ព័ន្ធទៅនឹងក្រសួងអប់រំយុវជននិងកីឡាវិញម្ដងបាទគឺថានៅថ្ងៃទី26ខែកញ្ញាខាងមុខនេះបាទសកលវិទ្យាល័យគឺថាមានការបង្កើតនៅការចាប់ដៃគូបាទជាមួយស្ថានទូតធំៗប្រមាណជា10ដែលផ្ដល់អាហារូបករណ៍ទៅដល់និស្សិតកម្ពុជានិងរៀបចំសន្និសីទក៏ដូចជាពិព័រណ៍អាហារូបករណ៍លើកទី4ផងដែរនៅឯបរិវេណនៃវិទ្យាស្ថានបច្ចេកវិទ្យានៃកម្ពុជាដើម្បីផ្ដល់បទពិសោធន៍និងណែនាំផ្ដល់ផ្លូវបាទទៅដល់និស្សិតដែលមានបំណងស្វែងរកអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសនេះបើយោងទៅតាមការលើកឡើងរបស់លោកសេងពិសិដ្ឋដែលជានាយករដ្ឋបាលក្រុមហ៊ុនANUSSA UN បាទ UN Planner ដែលជាក្រុមហ៊ុនប្រចាំរៀបចំនិស្សិតសន្និសីទនិងពិព័រណ៍អាហារូបករណ៍លើដោយថ្លែងឲ្យដឹងនៅក្នុងសន្និសីទព័ត៌មានបាននេះព្រឹកថ្ងៃអាទិត្យទី6ខែកញ្ញាឆ្នាំ2015នៅឯអាគារសហប្របត្តិការកម្ពុជាកូរ៉េបាទសូមជម្រាបដែរថាសន្និសីទសារព័ត៌មាននេះគឺមានគោលបំណងបើកប្រកាសផ្សព្វផ្សាយជាសាធារណៈអំពីការរៀបចំសន្និសីទនិងពិព័រណ៍អាហារូបករណ៍លើកទី4ដែលផ្ដល់ប្រយោជន៍និងបន្ថែមបទពិសោធន៍ចំណេះដឹងដល់និស្សិតកម្ពុជាដែលមានបំណងស្វែងរកអាហារូបករណ៍តាមរយៈស្ថានទូតទៅសិក្សានៅក្រៅប្រទេសលោកសេងពិសិដ្ឋបានបញ្ជាក់ដែរថាជារៀងរាល់ឆ្នាំអាហារូបករណ៍បរទេសប្រមាណជាង800កន្លែងគឺថាបានផ្ដល់ដល់និស្សិតកម្ពុជាតាមរយៈស្ថានទូតអង្គការនិងស្ថាប័នរបស់ប្រទេសជំនួយប្រចាំនៅកម្ពុជាហើយទន្ទឹមនឹងផងដែរបាទគឺថាក៏មានអាហារូបករណ៍យកកន្លែងផ្សេងទៀតដែលបើកឲ្យមានការប្រកួតប្រជែងជាសកលបាទនឹងមិនសូវមានអ្នកដឹងនិងដាក់ពាក្យប្រកួតប្រជែងលោកបានបន្តដែរថាបន្ទាប់ពីទទួលបាននៅភាពជោគជ័យនិងមានការគ្រប់គ្រងពីសំណាក់សន្និសីទទូទៅជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ2012មកគឺថាសន្និសីទនិងពិព័រណ៍អាហារូបករណ៍ក៏នឹងបន្តបំពេញនៅភាពខ្វះចន្លោះបាទគឺថាខាងផ្នែកព័ត៌មានអំពីអាហារូបករណ៍ហើយនឹងរួមចំណែកជំរុញទាំងសមត្ថភាពទាំងទឹកចិត្តដល់និស្សិតខ្មែរទូទៅឲ្យយល់ដឹងពីកលលឹះជោគជ័យនិងហ៊ានចូលរួមប្រកួតប្រជែងយ៉ាងមានទំនុកចិត្តហើយសន្និសីទនឹងពិព័រណ៍អាហារូបករណ៍លើកទី4នៅថ្ងៃទី26ខែកញ្ញាខាងមុខនេះបាននឹងបង្កើននៅឱកាសសម្រាប់និស្សិតក្នុងការភ្ជាប់នៅទំនាក់ទំនងជាមួយនឹងបុគ្គលសំខាន់ៗក្នុងវិស័យអាហារូបករណ៍ផងដែរពិសេសគឺថាការទទួលបានប័ណ្ណពិសោធន៍គោលដៅក្នុងការស្វែងរកអាហារូបករណ៍ពីស្ថានទូតទាំងនោះបាទសូមបញ្ជាក់បន្ថែមថាសន្និសីទនឹងពិព័រណ៍អាហារូបករណ៍លើកទី4នៅថ្ងៃទី26ខែកញ្ញាខាងមុខនេះនឹងមានស្ថានទូតធំៗចំនួន10បានរៀបចំជាបូតដើម្បីផ្ដល់ព័ត៌មានដល់និស្សិតដែលមានបំណងស្វែងរកអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសហើយអ្វីដែលពិសេសនោះគឺនិស្សិតដែលចូលរួមនឹងទទួលបានបទពិសោធន៍ចែករំលែកពីអតីតនិស្សិតកម្ពុជាដែលធ្លាប់ទទួលបាននៅអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសហើយក្នុងនោះដែរគឺថាមានការជួបផ្ទាល់បាទជាមួយនឹងនិស្សិតកម្ពុជាដែលទទួលបានអាហារូបករណ៍ទើបតែទៅសិក្សាក្រៅប្រទេសកាលពីពេលថ្មីៗនេះតាមរយៈ video conference ថែមទៀតផងដែរ